បាទប្រើ Facebook យូរហើយប៉ុន្តែអត់ដឹងកន្លែងប្ដូរ password។ តោះឥឡូវយើងចូលទៅប្ដូរ password ជាមួយខ្ញុំទាំងអស់គ្នានេះចូលមកកាន់ Facebook យើងមកបាទចូលកន្លែង menu បាទបន្តមកទៀតយកកន្លែង setting បាទចុចកន្លែង setting មកបាទបន្តមកទៀតយកកន្លែង See more and account center បាទបន្តមកទៀតយក password and security បាទបន្តមកទៀតបងប្អូនយកខាងលើគេនេះគេដាក់ថា change password បាទបន្តមកយើងយកខាងលើហ្នឹងបាទមកដល់កន្លែងនេះយើងត្រូវបំពេញ password Facebook ចាស់របស់យើងណាពុកម៉ែបងប្អូនអរគ្នាហើយខាងក្រោមហ្នឹងពាក្យសម្ងាត់ថ្មីអញ្ចឹងយើងដាក់ឲ្យដូចគ្នាទាំងពីរហ្នឹងមកបាទបន្ទាប់មកបងប្អូនអរគ្នាបាទចុចកន្លែងសញ្ញា tick នេះមកហើយយើងចុច change password ជាការស្រេចអញ្ចឹង Facebook នេះខ្ញុំអត់ប្ដូរ password ទេដោយសារខ្ញុំខ្ជិលកត់វាមួយសារទៀតអញ្ចឹងខ្ញុំចំណាំ password របស់ខ្ញុំហើយឯងអញ្ចឹងបងប្អូនអរគ្នាធ្វើតាមដែលអ្វីខ្ញុំប្រាប់ទៅគឺនឹងទទួលបាន password ថ្មីឯងហើយកុំភ្លេចកត់ទុកផងប្រយ័ត្នភ្លេចសារក្រោយពិបាករក password ទៀតអរគុណជួបខ្ញុំនៅវីដេអូក្រោយទៀត។